សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍កាន់មកកាន់នៅវីដេអូរបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមណែនាំនៅកម្រងវីដេអូខ្លះខ្លះតាក់ទងនឹងអ្នកនាងហិនចេននីរតកាលពីមួយថ្ងៃកន្លងផុតទៅអ្នកនាងហិនចេននីរតបានបង្ហោះរូបភាពគូរបស់ខ្លួនជាមួយនឹងនំខេកដែលអមជាមួយ caption ដូចនេះថា Happy Birthday to me 15ខែ4ឆ្នាំ2024ឆ្នាំនេះខុសប្លែកជាងឆ្នាំមុនមុនខុសប្លែកយ៉ាងម៉េចបងប្អូនដោយសារតែឆ្នាំនេះគឺគាត់មានគូគឺស្វាមីរបស់គាត់ដែលចូលរួមថ្ងៃខួបកំណើតរបស់ខ្លួនហើយក្នុងនោះក្រៅពីវត្តមានស្វាមីរបស់គាត់ក៏មានមិត្តភក្តិជាច្រើនដែលគាត់ចូលរួម surprise កញ្អ្នកនាងហិនចាស់នីរតនោះដែរនិយាយតែនាងខ្ញុំមិនទាន់ទម្លាប់មាត់ប៉ុន្មាននោះទេដោយសារតែធ្លាប់តែហៅកញ្ញាអញ្ចឹងហើយថ្ងៃនេះកាលពី33នាទីមុនដូចគ្នាអ្នកនាងហិនចាស់នីរតបានបង្ហោះរូបភាពរបស់ខ្លួនមួយសន្លឹកជាមួយនឹងវ៉ាន់ដាដែលនិយាយថា Idol វ៉ាន់ដាបងប្អូនទាំងអស់គ្នារូបភាពមួយសន្លឹកនេះនាងខ្ញុំចង់បង្ហាញនឹងឲ្យបងប្អូនវាតម្លៃដោយខ្លួនឯងដោយសារតែកាលពីប៉ុន្មានសប្តាហ៍មុនកន្លងផុតទៅនាងខ្ញុំបានប្រទះនៅព័ត៌មានមួយចំនួនបានសរសេរថាអ្នកនាងហិនចាស់នីរតមានដំណឹងល្អទាក់ទងនឹងការពពោះចា៎អញ្ចឹងហើយដោយសារតែថ្ងៃនេះគឺមានរូបភាពដែលអ្នកនាងបានបង្ហោះនាងខ្ញុំក៏ដកស្រង់ដើម្បីចែកជូនបងប្អូនទស្សនានិងពិចារណាតាមការគួរចាស់ទាក់ទងនឹងអ្នកនាងគាត់បានពពោះឬក៏មិនទាន់ពពោះនោះអញ្ចឹងហើយអរគុណណាស់សម្រាប់ការតាមដានរបស់បងប្អូនសង្ឃឹមថាបងប្អូននៅតែគាំទ្រនៅវីដេអូរបស់នាងខ្ញុំបើទោះបីជារយៈពេលជាយូរដែលនាងខ្ញុំមិនបានចេញវីដេអូថ្មីៗសម្រាប់បងប្អូនក៏ដោយអរគុណបើសិនជាបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងបើបងប្អូនចង់ផ្សាយពាណិជ្ជកម្មក៏អាចតាក់ទងនាងខ្ញុំបានចា៎អរគុណសូមអរញ្ញាតគ្រប់នឹងជម្រាបលាជួបនាងខ្ញុំនៅវីដេអូក្រោយ